គណៈបកមហាសាមគ្គីជាតិខ្មែរនឹងបន្តប្តឹងទៅក្រមព្រឹក្សាធម្មនុញ្ញដើម្បីពិនិត្យសម្រេចតាមនីតិវិធីច្បាប់ក្រោយក៏ចបបដិសេធការចុះបញ្ជីដោយសារតែខ្លួនមានការធ្វើប្រហែលធ្វើឲ្យបាត់ទម្រង់នៃសេចក្តីប្រកាសស្តីពីការចុះឈ្មោះក្នុងបញ្ជីគណៈបកនយោបាយនៅក្រសួងមហាផ្ទៃជាមួយគ្នានេះគណៈបកមហាសាមគ្គីជាតិខ្មែរក៏បានអំពាវនាវឲ្យគណៈបកនយោបាយទាំងអស់គោរពទៅតាមច្បាប់និងសេចក្តីសម្រេចរបស់ក្រមព្រឹក្សាធម្មនុញ្ញគណៈបកមហាសាមគ្គីជាតិខ្មែរបានប្រកាសជាមុនថាខ្លួនក៏នឹងទទួលរងចាំលទ្ធផលចំពោះសេចក្តីសម្រេចចុងក្រោយរបស់ក្រុមប្រឹក្សាធម្មនុញ្ញដែលនឹងសម្រេចឲ្យគណៈបកមហាសាមគ្គីជាតិខ្មែរមានសិទ្ធិបោះឆ្នោតឬមិនមានសិទ្ធិបោះឆ្នោតគឺគណៈបកមហាសាមគ្គីជាតិខ្មែរត្រូវគោរពទទួលយកតាមស្មារតីនៃសេចក្តីសម្រេចដ៏ត្រឹមត្រូវរបស់ក្រុមប្រឹក្សាធម្មនុញ្ញដែលបានសម្រេចផ្អែកលើច្បាប់ជាធរមានសេចក្តីប្រកាសរបស់គណៈបកមហាសាមគ្គីជាតិខ្មែរបានបញ្ជាក់ថាខ្លួនក៏មានការសោកស្ដាយយ៉ាងខ្លាំងផងដែរដែលត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានធ្វើការបដិសេធមិនអនុញ្ញាតឲ្យគណៈបកមហាសាមគ្គីជាតិខ្មែរចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023គណៈបកមហាសាមគ្គីជាតិខ្មែរបាត់បង់ជាតិខ្មែរមានការថ្វាយប្រហែលធ្វើឲ្យបាត់ទម្រង់នៃសេចក្តីប្រកាសស្តីពីការចុះឈ្មោះក្នុងបញ្ជីគណៈបកនយោបាយនៅក្រសួងមហាផ្ទៃជាហេតុដែលមិនអាចធ្វើសេចក្តីបញ្ជាក់ថតចម្លងនិត្យានុគលកម្មដោយរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌដូចគ្នាទៅនឹងគណៈបកភ្លើងទៀនសេចក្តីប្រកាសបានបន្ថែមថាគណៈបកមហាសាមគ្គីជាតិខ្មែរក៏ដូចជាគណៈបកភ្លើងទៀនបើមានពាក្យបណ្ដឹងប៉ិតណាស់នឹងឈានដល់ការសម្រេចដោយក្រុមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នមានសមត្ថកិច្ចពិនិត្យសម្រេចលើទម្រង់ច្បាប់និងធ្វើសេចក្តីសម្រេចចុងក្រោយបិទផ្លូវតវ៉ាដូចនេះគណៈបកមហាសាមគ្គីជាតិខ្មែរនឹងរងចាំទទួលយកនៅសេចក្តីសម្រេចចុងក្រោយរបស់ក្រុមប្រឹក្សាធម្មនុញ្ញស្របច្បាប់ទាំងអស់ដោយគ្មានការតវ៉ាគណៈបកនេះសូមអំពាវនាវឲ្យសាធារណជនចូលរួមអនុវត្តច្បាប់ជាធំនិងចូលរួមទៅបោះឆ្នោតឲ្យបានគ្រប់គ្នានិងបោះឆ្នោតឲ្យគណៈបកនយោបាយណាដែលខ្លួនពេញចិត្តជឿទុកចិត្តដែលបានធ្វើឡើងដោយសេរីត្រឹមត្រូវនិងយុត្តិធម៌កម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park